ជម្រាបសួរបងអ្នកនឹងខ្ញុំនឹងណែនាំបងរបៀបកក់លុយចម្ពាក់ពីអតិថិជននៅក្នុងប្រព័ន្ធហាងពពកPOS System របស់យើងខ្ញុំនេះគឺទំព័រ Dashboard របស់បងឥឡូវយើងគ្លិកចូល ហើយដើម្បីបង្កើតអតិថិជនថ្មីយើងគ្លិកចូលប៊ូតុងបន្ថែមអតិថិជនបន្ទាប់មកអេត្រង់មួយនឹងលុតចែនសម្រាប់យើងបំពេញព័ត៌មានអតិថិជនចូលនៅកន្លែងឈ្មោះរបស់គាត់ខ្ញុំដាក់ឈ្មោះគាត់ស្ទីវលេខទូរស័ព្ទរបស់គាត់ព័ត៌មានណាយើងមិនទាន់មានយើងមិនបាច់ដាក់ចូលក៏បានអូខេហើយយើងរក្សាទុក ឥឡូវយើងឃើញថាមានមួយអតិថិជនឈ្មោះស្ទីវបានបង្កើតនៅក្នុងស៊ីស្ទឹមយើងឥឡូវយើងសាកលក់ឲ្យគាត់ដំបូងយើងត្រូវកែវៃឈ្មោះគាត់ចូលនៅកន្លែងអតិថិជនលក់រាយយើងវាយឈ្មោះគាត់ចូល ហើយគាត់និយាយថាគាត់ចង់ទិញថាមីមីយូយូដាប់កញ្ចប់ទៀតហើយគាត់ចង់ទិញថាទឹកក្រូចហ្វាន់តាមីនបួនយូលលុយសរុបរួមរបស់គាត់គឺ15,800អតិថិជនគាត់អត់បង់លុយអស់ឲ្យយើងក៏បង់ឲ្យយើងតែ50,000អូខេបានធ្វើ នៅកន្លែងបនថាបំណុលនឹងបងអាចឃើញថាគាត់នៅចម្ពាក់លុយយើង100,800ទូទាត់ប្រាក់ឲ្យគាត់មកបាច់ប្រពំទេឥឡូវយើងត្រឡប់មកវិញទំព័រដាស្បัวចូលអតិថិជនដៃគូបងអាចឃើញថាឈ្មោះអតិថិជនស្ទីវមានបំណុលលើយើង100,800រៀលគ្លិកចូលគាត់ហើយគ្លិកចូលបញ្ជីចម្ពាក់លុយ យើងអាចឃើញថាគាត់បានទិញពីយើង15,800មិនតែគាត់បានបង់តែ50,000ឧទាហរណ៍ឥឡូវគាត់យកលុយទៅបង់យើងថែមទៀតយើងគ្លិកចូលបង់ថ្លៃបង់ថ្លៃហើយយើងនឹងបញ្ចុះកន្លែងនឹងគឺចំនួនទឹកប្រាក់ដែលគាត់ចង់បង់លុយយើងថែមទៀតឧទាហរណ៍30,000 អានឹងគឺលុយនៅចម្ពាក់យើង75,800អានឹងគឺពេលវេលាគាត់បង់លុយយើងរក្សាទុកអូខេឥឡូវឈ្មោះអតិថិជនស្ទីវយើងអាចឃើញថាគាត់នៅចម្ពាក់លុយយើង75,800គាត់បានបង់លុយយើង2ដងម្ដង50,000ម្ដង30,000ឥឡូវយើងសាកបង្កើតអតិថិជនថ្មីនៅពេលយើងលក់ម៉ាស៊ីន ឥឡូវយើងចូលទំព័រលក់វិញអូខេនៅកន្លែងអតិថិជនលក់រាយនឹងមានសញ្ញាបូកយើងគ្លិកចូលសញ្ញាបូកនឹងនៅកន្លែងឈ្មោះអតិថិជនយើងបំពេញចូលដល់លេខមុនយើងបំពេញឈ្មោះនឹងខ្ញុំដាក់ថាសុភ័ក្រលេខទូរស័ព្ទរបស់គាត់ហើយខ្ញុំរក្សាទុកអូខេឥឡូវយើងមានអតិថិជនមួយឈ្មោះសុភ័ក្រ យើងសាកលុយឲ្យគាត់មើលសិនឧទាហរណ៍គាត់ទិញហេនីកែនទិញតែទឹកឃ្មុំអយស៊ីអូខេឲ្យគាត់ទិញច្រើនបន្តិចអូខេហើយលុយសរុបរួមរបស់គាត់គឺ159,600អូទាហរណ៍គាត់បង់លុយឲ្យយើងតែ60,000 បានធ្វើអូខេហើយមានន័យថាគាត់នៅចម្ពាក់លុយយើង96,600ទូទាត់ប្រាក់ cancel អូខេយើងត្រឡប់មកទំព័រ dashboard វិញ refresh page
Châu đại cô ở thị chôn vĩnh. À lấy dương khăn tha miên ở thị chôn thơ mấy chung mua số phẹ. Nơi chung phẹ lùi dương. Rầm buôn mớn, rầm buôn bón, rầm mùi rồi. Nhi cư đồ biệp. Cọc lùi chung phẹ bì ở thị chôn. Nơi bê dương lụa rư con nơi cơ nông tùm bò đa sport bò đồ bọc dương khuyên. Bơ bông biên xâm nụ ở vầy tham tiết xâm tẹ toàn khai khuyên. Xâm ọc quân bòng.